បានឆាន់ខ្សែភ្លើងកាត់អីឥឡូវកាត់អីលោកគ្រូសួរមកណាម៉ាអរេអត់បោះហើយតាកាត់អីបានត្រូវខ្សែភ្លើងប្រាប់លោកគ្រូវិញមកមិនគាត់បានដើរលេងមើលមកណាម៉ាឆោស្រួលមកសិចន្ទែងមិនមើលប្រាប់លោកគ្រូមកត្រូវបានបានគាត់បានខ្សែភ្លើងឯណាហើយហើយស្រួលទេអត់អត់ទេមិនបានអត់ស្រួលមើលម៉េចមើលហើយនោះញ៉ាំមើលហើយនេះបួសហ្នឹងមានឃ្លានបាយល្ងាចអត់ហៀងយកលុយបាយខ្ញុំអីឆ្នាំអឺយកលុយយកអត់សមទេហើយមកសួរនេះមួយថ្ងៃខាន់បាយបានដល់បួសទៀតមក2ដងហើយក៏នៅសក់ហ្មងដកសក់3ដងសក់3ដងដល់ពេលបួស2ដង2ដងហើយមានលួចដាក់មីអីចំនួនខ្លះអូកណាមបានទេបានណាមលួចឆ្នាំនេះទេមើលម៉ែមើលក៏តោះណាគេគាត់នៅសភាដល់ហើយឡូវអាយុម៉ានហើយអាយុម៉ានហើយ11រស់ទេអឺសួនបងដល់6ឆ្នាំទេអីកុហកទេដឹងកុហកបាបគាត់ឆ្នាំពីប៉ុន្មានគាត់ឆ្នាំពីប៉ុន្មានមើលម្នាក់មើលដល់ចូលចិត្តទេមកចូលកាមេរ៉ាល្បីគេលុញមានញោមណាប្រគិនទឹកដោះគោឯងទៅជាគេឲ្យ11ឆ្នាំអីហើយមិនបានចង់បួសចង់រៀននេះសង្ស័យដល់នៅប្រសក់ទៅលួចលុយគេដែរបានប្រាប់មកបួសអូឡូឡូឡូញ៉ាំចាំមិនដល់អីងាកឡើងហេវទៅលួចលុយលបងអូលបងត្រៀមកង់ទៅបានលួចទេហ่าនិយាយមិនច្បាស់ចាស់ណាស់ជលីអីម៉េចអឺកាត់អីបានត្រូវខ្សែភ្លើងអាឡេវ៉េវ៉ាហ្នឹងវ៉េនេះអឺនិយាយស្រួលមកម៉េចបានវាយគ្នាឡងម៉េចបានវាយគ្នាអូវាយគ្នាទៅឡើងឆាន់ចាក់វាយចាក់ទឹកកពុបពីងឆ្លាឆាន់លោកបងវាយហើយចោះវាយគ្នាមួយអង្គណាអើវាយមួយអង្គណាទីអស់ហើយអង្គមួយគ្នាមួយខ្នាមើលសួរឆ្លើយត្រួតបួលមើលត្រូវទៀតឡើយវាយអីគេទៀតអង្គណាទៀតវាយមួយអង្គណាទៀតអង្គផុសទៀតអង្គណាទៀតអង្គុយអង្ងាអង្គុយអង្ងាចុំមួយវាយ35នាក់ហើយអង្គលៀបអង្គលៀបទៀតហើយវាយឈ្នះគេដែរអង្គណាអង្គភីរៀអង្គរៀទៀតអង្គណាទៀតបងណៅលីណៅមកដែរហើយនឹងនេះនេះអង្ងាមកមុំចាំមើលលោកងាមកអង្គុយណាមើលកើតអីបានវាយគ្នាមកអង្គុយមកមកអង្គុយកាត់អីបានវាយគ្នាវាយណានេះថាលោកថាវាយមួយនេះណាកាលមុនណាពីណាអង្គការតាន់បួហ៎ពីណាមកយ៉ាយ៉ាហើយបងហើយនឹងបងបងអីបងអង្គណាទៀតអង្គមានហើយណាអូវាយមួយលោកនឿទៀតហើយនឹងហើយនឹងហើយនឹងឡាគីខ្លាំងវាយមួយនៅអង្គណាទៀតអង្គទេអង្គចាប់គឺមួយកាត់ទៅមួយលោកបងឡាធំប្រព័ន្ធបងវាយដែរជុំវែននឿអង្គនឿអង្គវែនអឺហ្នឹងហើយហើយវាយឈ្នះគេអត់ឈ្នះអត់ទេដាក់នឹងទៅញ៉ាំជើងអូហើយវាយអត់ឈ្នះគេហើយមិនបានទៅវាយមួយគេកើតអីបានវាយវាយឈ្នះទៀតខ្លាំងហ្មងចង់ថាចេះក្បាច់គុណឈ្នះលោកងាទៀតទេនៅបងអានៅបងគួយវាយវាយទៅជាមួយលោកបងវាយនៅបងចុះនេះបែកនេះថ្ងៃមុនកើតអីនេះបែកអូគួយកើតអីបានវាយបែកចាប់ថាទៅកណ្ដាលទៅជើងបុកក្រាតដល់មកជើងភក់បែកមកបែកប្របែកអស់ពីរហើយបែកអស់ពីរហើយឡើយណាមួយទៀត
លេខណាមួយទេបាទញ៉ាំបាទអាលេខ89បាញ់កែបែកខ្លួនឯងដែររត់រត់នាងគ្នាណាយ៉ាក់លេខអាក្លេខកុំសូនណានាងគ្នាចុះណាដល់ជើងទៀតខ្ញុំរត់ឈ្នះគេឡើងមកមុខគេបងអស់ដល់នោះរត់រត់ឈ្នះគេទៀតហើយចុះកើតអីបានទៅបែកបើរត់ឈ្នះគេគេវាយគេខឹងឈ្នះមុខអីអត់ទេរត់ទៅដល់លើដីនោះទៅអត់បានមើលអីកោងដល់ជើងរត់ខ្ញុំឈាមឡើងណាមើអត់ឃើញមើណាសំណាមវាបាត់អស់លេងហើយនេះកុហកទេអីដែលណាអឺម៉ូបាត់អូអូស្បាត់ទៀតហើយចោះជើងនេះមិនក្តារខៀននៅហ្នឹងសភៅនៅហ្នឹងសេជើងយកបិទទៅសេជើងសេលេងសេលេងសេដាក់សភៅអារោលោកងាមើលលោកនិយាយការពិតឬក៏និយាយបង្ខូចគេមកការពិតអីនិយាយការពិតអីមែនទេណែបាក់គេមែនទេណែបាក់លេងចាប់លោកវាយមែនណែវាយមែនហើយវាយឈ្នះលោកអត់អីដល់ពេលគេដាក់ណែបាក់ឈឺអត់អត់ដល់ពេលលោកវាដាក់មកទេឈឺអត់អត់ដល់ពេលគេវាយទៅដល់ពេលនោះវាធ្វើយូរយូរដល់ពេលយូរមែនដល់ពេលទៀតហើយមកទៀតបានហើយបានហើយអូមិនចូលហើយឈប់វាយឲ្យឈប់វាយគ្នាណាកាលគ្រូដឹងលើកក្រោយឲ្យសែងទឹកហើយលេងឲ្យមុំហើយបាយគុំបាយគុំបាយគុំចេញ